ตัวอยู่มั้ยเนี่ยในโสมนายน้อมเนี่ยนี่นะในกัญญาลีลีว่าในกัญญาลีลีนั่นไงเอ้ยไงนี่ตัวน้อยสะอาดนะถอดบ้างไอ้ออกด้วยธรรมดาจ้ากัญญาบุตรธรรมดาเถอะไอ้นะเสียงตมนะอย่างรู้เปล่านะเอ้ยไงนี่เคยถอดกายพิการแม่นโอ้ก็กายพิการได้เนี่ยบอดได้เชียงไงมนต์ชมวยลวดได้บอดไอ้กันน้องจะดองจืดกันเนี่ยជំរាបសួរបងប្អូនទាំងអស់គ្នានេះខ្ញុំសូមណែនាំមកស្គាល់មួយនេះកញ្ញាលីលីលីណាគាត់មានសម្រស់គួរឲ្យគួរឲ្យស្រឡាញ់គួរគួរហើយថ្ងៃនេះគឺគាត់មកជួយដើម្បីគាត់មកលេងផងមកច្រៀងលេងដើម្បីឲ្យគាត់ចង់ពេញបញ្ចេញសម្លេងមកថាតើសម្លេងគាត់មិនចឹងណាចង់សាកសម្លេងបានកម្រិតណាដែរថ្ងៃនេះគឺទៅកាន់ធិរុបបើសម្រាប់ពេលថ្ងៃអាសៀលថ្ងៃនេះតែដើម្បីកំពុងរងចាំលោកបើសម្រាប់អញ្ចឹងក៏ញ៉ាលីលីក៏គាត់បានមកជួយយកដើម្បីថតនេះថតគាត់មុនអញ្ចឹងណាតែលីលីមិនបានបើស្គាល់ជួយយកនេះតាមពិតឃើញអាតាមពិតទៅខ្ញុំធ្លាប់មាន friend Facebook មួយលោកគ្រូអញ្ចឹងណាហើយតើបើឃើញលោកគ្រូហ្នឹងហោះអញ្ចឹងទៅក៏ចាប់អារម្មណ៍ហើយឃើញមានបងប្អូនយើងច្រើនទាំងអ្នកល្បីនិងអ្នកមិនសូវល្បីគាត់ចង់សាកសម្លេងសាកអញ្ចឹងគាត់មកថតនៅស្ទូឌីយោលោកគ្រូអញ្ចឹងគាត់ចាប់អារម្មណ៍ហើយក៏មកលេងដែរអញ្ចឹងចាហើយគាត់ចាប់អារម្មណ៍មកចាមកព្រោះតែតែឈ្មោះលេងមាន channel YouTube មួយហើយឈ្មោះអីលីលីសឡតណាចាអឺអញ្ចឹងលីលីសឡតហ្នឹងមានធ្វើសឡតដែរហ្នឹងហើយចាធ្វើតែលោកគ្រូបើកសឡតណាចាបើកសឡតតាខ្ញុំបើកសឡតនៅតកែវបងអូនបាទចាំចាំបងអូតើបងអាចមកបោសឡនគាត់ដែរតែម៉ែនៅតែកែវសឡន Facebook ខ្ញុំឈ្មោះលីលីសឡន YouTube ខ្ញុំក៏ខ្ញុំបង្កើតចឹងដែរដាក់លីលីសឡនដូចគ្នាហើយក្នុង Facebook ហ្នឹងគាត់ធ្វើអំពីសឡនដែរណោះចាសឡនធ្វើ vlog អីចឹងទៅធ្វើយើងធ្វើរាល់ថ្ងៃប៉ុន្តែគ្រាន់ថា Facebook ខ្ញុំយើងបង្កើតតែ Facebook ធម្មតាចឹងវារលុយអត់បានទេចឹងក៏ចង់បង្កើត YouTube មួយទៀតដើម្បីយើងរលុយបានតាម YouTube ចឹងណាបងអូនតែចង់មកមកជ្រៀងហ្នឹងចង់និយាយថាពីមុនមកធ្លាប់ជ្រៀងដល់ទៅជ្រៀងបានតែជ្រៀងលេងជ្រៀងលេងជ្រៀងតម្លង់អ្នកភូមិពេលហ្នឹងយើងជ្រៀងពេលបោកក្អែលពេលលេងចាហ្នឹងហើយដល់ពេលស៊ីជូហ្នឹងបងអូនគ្រប់គ្រងច្រើនក៏មកអញ្ចឹងចាអូហូតែរឿងអនុបងអូនកំពុងតែចាំនិយាយយូរមែនមកចង់ស្ដាប់មើលជ្រៀងកើតដែរឥឡូវបើសិនជ្រៀងយើងកើតដែរតើសាកលោកគ្រូសាកជាមកទីហ្នឹងកើតបានឲ្យជាមកទៅជាមកកើតមកអូនចោលតែសាកសាកអត់ធម្មតាសិនមើលសាកធម្មតាតិចដាក់បត់អីគេអឺដាក់បត់ស្គាល់រូបស្នែហ៎ស្គាល់រូបស្នែចាអាហ្នឹងចាំបារ៉ូលដែរទេចាំតិចតិចចាំតិចតិចចាហ្នឹងអត់ច្រៀងអត់ច្រៀងចេះដល់ដើមមើលហ្នឹងណាចាបើតែសាកមើលច្រៀងទៅមិនដែរអត់ប្រែទៅស្គរស្នេហ៍ណាគ្រាស្រឡាញ់ស្រឡាញ់ស្រឡាញ់ចិនស្រីចោះចាញ់ជាឆ្លើយស្រីលះបងគ្មានសោះអីឡើយពេលបងថ្នាក់ថ្នំគៀកកើយបងជាខ្នើយដួងចិនក៏រស់ណែណាគ្រាបងថ្នំបងថ្នំបងថ្នំលួងលោមបីបងអបរិទ្ធទូមផែនដីតៃមិនងងឹតក៏នៅមានពុនលឺចិនដែលប្រដិនចេញពីស្នែស្រីចង់តែស្ដាំពីផ្អើអានពីរងដូចជាតន្ត្រីដោយតារារាត្រីត្រាចរះស្មីជាសំភោះសម្រាប់រាត្រីដែលចិត្តស្រីស្គាល់រសជាតិស្នេហ៍អូនសុំស្នេហ៍ស្នេហ៍មួយជីវិតជីវិតជីវិតបើពិនជាមិនកាញ់កែគ្រាដំបងអូនស្គាល់ស្នេហ៍
อนคอมถนัดน้อมคอมไทยมันอ้อยสนายสรปูนเวงบ้านเออพร้อมได้จ้ะเมีย Facebook จำแอดจมูกเมียนเมียนแฟนสับได้จ้ะๆจำพญารูปอ่ะรูปสลอนนะจ้ะรูปสลอนนี่ខ្ញុំដាក់ខ្ញុំដាក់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 អញ្ចឹងទៅដើម្បីបងប្អូនយើងឃើញអញ្ចឹងដែរចា៎ដល់ពេលយើងឃើញអញ្ចឹងទៅបងប្អូនស្គាល់ថាហ្នឹងបងប្អូនអាចដឹងថាគាត់កម្រិតមានបាច់ឥឡូវនេះជាយើងបន្តទៀតអញ្ចឹងទៅពេលណាចា៎តែជាទៅចង់តែស្ដាំពីប្អូនអានពីរងដូចជាតន្ត្រីដូចតារារាត្រីត្រាចរស្មីជាសំផស្សសម្រាប់រាត្រីដែលចិត្តស្រីស្គាល់រសជាតិស្នេហ៍អូនសុំស្នេហ៍ស្នេហ៍មួយជីវិតជីវិតជីវិតបើពិនជាមិនកេងកែគ្រាដំបងអូនស្គាល់រសស្នេហ៍អូនខំថ្នាក់ថ្នមខំថែមិនណយស្នេហ៍ស្រពូនវិញបានវ៉ាវជាប្រុសនេះជាប្រុសចាំបើសិនជាមានបងប្អូនយើងដែលធ្វើភ្លេងថ្មីក៏ធ្វើ YouTube អីចង់តម្លាក់បត់ឲ្យច្រៀងច្រៀងកើតហ្នឹងកើតលោកគ្រូនឹងស្អកខ្ញុំស្អកមួយថ្ងៃខ្ញុំក្អកចូលមួយខែហើយខ្ញុំជាមិនសកែណាតែមិនគេចូលចិត្តហៅទៅជាងអកកដងអីដែរតើតែយើងអត់មានពេលបានតែធ្វើមកជាងលេងអីទេក្នុងស្ទូឌីយោនេះមានអ្នកធ្វើភ្លេងថ្មីមានអ្នកធ្វើ cover និងមានអ្នកឥឡូវគេឲ្យថាចង់ច្រៀងដើម្បីកំសាន្តអីចឹងណាចាលោកអញ្ចឹងបើសិនជាមានគេតម្លាក់បត់ថ្មីអាចទទួលបានប៉ុន្តែផ្ទះនៅតែកែវអត់អីមានពេលចាំខ្ញុំឡើងចុះមកជាងយើងមកនេះដល់តែហៅស្អាតមិនមកដល់បាទចា៎លេលេបងប្អូនអរគុណច្រើនណាស់បងប្អូនចូលមើលវីដេអូនេះចា៎បងប្អូនដែលប្រើអ្នកអរគុណជួយគាំទ្រកញ្ញាផងបាទអរគុណចា៎អរគុណច្រើនជំរាបលា